ច្របព្រំដែនថ្មដាអាចនឹងខ្លាយជាតំបន់សេដ្ឋកិច្ចពិសេសដោយច្រកអន្តរជាតិផ្សេងទៀតភីឡូវីរ៉ាជាផលិតផលស្តង់ដារមកពីអាមេរិកមួយរយភីរយអាចកទេសក្រពះពោះវៀនរលាកក្រពះពោះវៀនធ្ងន់ធ្ងរបញ្ហាអល់ចុកដង្ហើមក្រហាយក្រពះទូលីមួកប្រម៉ូសិនពិសេសបញ្ចុះតម្លៃរហូតដល់40%សូមទំនាក់ទំនង ផ្លូវដែកបន្ថែមពីនេះការបើកច្រកព្រំដែនអន្តរជាតិថ្មដាខេត្តពោធិ៍សាត់ជាប់ជាមួយខេត្តត្រាតប្រទេសថៃតាមបីប្រែក្លាយតំបន់សេដ្ឋកិច្ចពិសេសមួយដូចច្រកព្រំដែនអន្តរជាតិថ្មីស្ទឹងបត់ក្រុងប៉ោយប៉ែតនិងច្រកព្រំដែនអន្តរជាតិបានណងអៀនស្រុកអារ៉ាញ់ប្រទេសច្រកព្រំដែនអន្តរជាតិថ្មីនេះសម្រាប់ការដឹកជញ្ជូនទំនិញធនធ្ងន់ឆ្លងកាត់ព្រំដែនរវាងប្រទេសកម្ពុជានិងថៃនិងបើកឲ្យដំណើរការជាផ្លូវ
mũi sần lạ chứ ấn cổ bé phù viên răm rảy chứ chồng kê chứ khăn ông an trọng kia cổ hai bà đáy bà chướng bánh chia tinh ngay lên đi miền bạch cho đầm lấy vì xe rõ hốt đó sai sập thì rồi xôn tùm nè tùm nấu xôn cài sập rõ mũi nâng xôn cài sập rõm pi cài sập rõ mũi cài sập rõ mũi rõ mũi rồi hốc sập rõm pi nâng xôn cài sập pi cài sập rõ mũi cài sập rõ mũi hốc sập rõm pi.